ខ្ញុំឈ្មោះអ៊ំផខ្ញុំអាយុចិត្តតែ2ឆ្នាំនៅភូមិក្រសាំងឃុំឈូកខេត្តកំពតខ្ញុំមានកូន5នាក់ខ្ញុំតាពិតតែពេលខ្ញុំឈប់ពីការងារមកខ្ញុំស្រឡាញ់កសិដ្ឋានដូចថាដំណាំមនអីចឹងកសិដ្ឋានរួមមានដំណាំហើយមនហើយដល់ពេលខ្ញុំថែតពីការងារមកប្រហែល5ឆ្នាំហើយខ្ញុំចាប់ដើមចាំកូនមនមេមនហ្នឹងប្រហែលជាមុនមកមន មេ10ទេហើយរងទូចមួយឥឡូវរងនឹងចាស់ហើយចោលអញ្ចឹងចាប់ដើមពីមន10ឥឡូវមេបើយើងបកើននៅកន្លែងនេះ200ហើយដាក់ទៅភូមិ600មេមនដែលផ្ដាល់ពង800ទាំងអស់ណាថ្ងៃយើងមានជោគជ័យណាពីការចាំមនដោយសារយើងមនពេលយើងចាំយើងតើទួលទិញពងពីតភូមិផងយើងយកពងភ្នោះផងសំខាន់ចុងក្រោយយើងលក់កូនបានខ្ញុំមាន2ប្រភេទអាមនមនសាច់ខ្ញុំចាំមួយខែ500អាហ្នឹងទៀងរាល់ខែហើយលក់កូនយើងមួយខែទៀងតែបាន5ជុំវិញ5000ហ្នឹងប្រហែលជា5000លើសទីទួយកូនមនសាច់តាមម្ដងបើសិនខែធំផុតនៅកសិដ្ឋានយើងក៏18000ដែរ18000មកលោកូនចាំញាស់បានពីរថ្ងៃហ្នឹង3500តាំងពីដបមកបទោការគេជាកំងហូនចាំមន់ទី1សំខាន់យើងរើពូជវាដែរមើលពូជវាណាគឺដែលត្រូវទីផ្សារមកថាឡូវយើងមើលតាំងពីជើងសាច់រមៀតជើងរមៀតហើយមន់រោមចិត្តហើយមន់ហ្នឹងបើយើងចិញ្ចឹមចង់យកធ្វើមេដល់យើងមេគក់ហ្នឹងដល់យើងមើលដែរមើលថាវាល្វីសល្វីវាលះហាលហួនចាំយើងជ្រើសរើសវាធ្វើទុកធ្វើមេអវែងទៅមួយយើងអានឹងលក់ចាញ់អត់ល្អវាអត់ទៅបានផលហើយទីពីរទៀតការថែទាំយើងទឹកចំណីហ្នឹងចំណីយើងសំខាន់យើងធ្វើខ្លួនឯងបានជោគជ័យណាហើយទឹកបើពីមុនយើងត្រូវលាងស្នូកបើឥឡូវយើងធ្វើអូតូទឹកស្វាយវត្តហ្នឹងគឺមិនលាងស្នូកទេវាអត់ទៅប៉ះពាល់អនាម័យអានឹងល្អហើយការយើងធ្វើសុវត្ថិភាពវាសម្រាប់យើងបាច់កំបោរទៀងរាល់ខែកំបោរសហើយយើងបាញ់អាថ្នាំគេហៅថ្នាំសម្រាប់មេរោគហ្នឹងក៏រៀងរាល់ខែដែរដើម្បីជៀសវាងគេហៅថាអាសន្នរោគបើអាហ្នឹងយើងគួរប្រយ័ត្នដែរប្រយ័ត្នតាំងថាមានឆ្កែឬក៏គេបោចទៀងបោចអីចិត្តគេសំខាន់យ៉ាងគេបោចតាទៀងងាប់មួយមកក៏ប៉ះពាល់ដល់មនដែរបោចទៅបងយើងក៏មកជំងឺហ្នឹងខ្លាំងអន្ទាហ្នឹងខ្ញុំអស់មកធុងម្ដងអញ្ចឹងយើងប្រយ័ត្នអាហ្នឹងដែរយើងសាដើរមើលជុំវិញហើយប្រយ័ត្នឆ្កែអញ្ចឹងបានរបងចិត្តឆ្កែក្រៅចូលបានកែវាពណ៌មកខ្ញុំកែវាមកស៊ីនៅក្រោមធុងយើងហ្នឹងវាពួនណាស់វាខូចអញ្ចឹងការជោគជ័យដល់យើងថែទាំខាងក្រៅផងខាងក្នុងផងបានចំណៃយើងផលិតខ្លួនឯងយើងប្រើតាំងពីកតុកកសដែកតៃហាលបាទតែហាហើយមានបន្លែបន្លែយើងប្រើគ្រប់តាំងពីតកួនស្លឹកកធុំថេតស្លឹកម្លូមីស្លឹកនេះអាបន្លែផ្អែមហើយយើងដាំបន្ថែមអញ្ចឹងចំណៃមន់ច្រើនហើយប្រើអស់នេះអាចធ្ងន់ណាបើសិនជាចាំមន់សាច់ធ្ងន់បានធ្ងន់មកមុំមកគីឡូដល់លឿនខុសគ្នាឆ្ងាយអាចំណៃពីផ្សារពេលគេមកផ្សព្វផ្សាយយើងទិញនោះវាដូចរៀងល្អដែរមុនមកណាមួយថ្ងៃពីរថ្ងៃឬមួយខែពីរខែចំណៃនឹងផ្លែកយើងឃើញមន់ជុំការរាកជុំកាលវាត្រឹងអត់ធំអញ្ចឹងណា
ហើយដល់យើងធ្វើយើងដាក់ផែនការលក់កើតធ្វើខ្លួនឯងតែ3ខែ10ថ្ងៃលក់បានចេញពី21ថ្ងៃចាក់វ៉ាក់សាំងហើយ21ថ្ងៃ3ខែ10ថ្ងៃទៀតដឹងតែ1គីឡូ2ហ្នឹងតែតិចផុតអញ្ចឹងបើយើងអត់ធ្វើចំណៃខ្លួនឯងចំណៃក៏អត់ឃើញអានេះយើងវាយចំណៃឃើញចំណៃគេយើងទិញ2100 2200មួយគីឡូយើងធ្វើនេះអត់តែ1300ហ្នឹងឃើញគេឃើញចំណៃបានហើយហើយអាធំខុសគ្នាមួយចំណៃផ្សារយើងដឹងអាធំលឿនជាងចំណៃផ្សារក្រុមហ៊ុនភាគច្រើនបើសិនតែយើងសិក្សាជួបគេស្គាល់គេល្បិចដែរឧបមាថាឥឡូវពោតថ្លៃគេបថយគេដាក់ស្អីផ្សេងអញ្ចឹងគុណភាពរបស់វាបាត់ហើយបាត់គុណភាពពោតហើយគេដាក់ឲ្យគ្រប់ពេលគីឡូហើយប៉ុន្តែបាត់គុណភាពពោតហើយអញ្ចឹងវាអត់អាចមាននិរន្តរភាពសម្រាប់ការធំធាត់របស់មនជុំការឈុំមកក៏អត់ទៅយើងអត់ដែលទុកចិត្តខ្ញុំចាំអស់2ឆ្នាំអត់ដឹងរឿងជាឆ្ងល់មនដែររៀកម្ដងចេះម្ដងចុះណាយើងអញ្ចឹងមកធ្វើឲ្យយើងខំប្រឹងរមសិនឲ្យធ្វើខ្លួនឯងដោយសារមើលឃើញចំណៃវាអត់បានដល់ប្រសិទ្ធភាពខ្លាំងយើងមើលមិនអាប់ទេប៉ុន្តែយើងមើលចាក់ដែរវាមានជួបអញ្ចឹងណាចំណៃរបស់គាត់សំខ្លួនឯងអត់កើតអាហ្នឹងតាមពិតវាគាត់ថាអាចមកទិញនេះបានខ្ញុំធ្វើលក់ទៅប៉ុនបើសិនតែគាត់សំខ្លួនឯងវាល្អហើយព្រោះមិនទៅចំណាយណាប៉ុន្តែគាត់ថាទិញនេះក៏ធូរថ្លៃជាងផ្សារដែរព្រោះភាគច្រើននៅក្នុងគ្រួសារគាត់ទិញផ្សារអត់ណាអ្នកចាំមាន់នោះនេះហើយបើទិញពីខ្ញុំមកបាវថោកជាងគេចុកចង់ប្រាក់ណាមួយគីឡូតែ1300ពុន1300លក់ថ្លៃដើមថ្លៃដូចខ្ញុំធ្វើហ្នឹងប៉ុន្តែថាយើងមកចំណេញដោយសារយើងប្រើតែគួនប្រើអីចឹងវាមកចំណេញមួយគីឡូពី300ដែរណាហើយយើងទិញតាំងពីថ្ងៃស្ងួតគេតាំងពីទូកគេក៏មកប៉ុន្តែថាយើងលក់បានដោយសារយើងមានចំណៃធម្មជាតិដែរមិនពេលយើងចាំប្រងត្រៀមយកធ្វើមេយើងសិនចាំខ្ញុំចាំដាក់នៅក្នុងប្រអប់ៗវិញហ្នឹងគេ3 4ប្រអប់យើងមើលហើយអញ្ចឹងដល់វាធំយើងចូលធុងយើងដឹងហ្នឹងយើងចំណាំវាបន្តិចអាហ្នឹងឡើងទៅធុងនោះមកធុងខ្ញុំដាក់20ដល់យើងចំណាំវាយើងរើសចាប់ដើមរើសចលិចអារើសហើយវាដាក់អាណាខ្លាខ្លោមយើងយកព្រោះអាហ្នឹងទី1ខ្លាខ្លោមវាកម្លាំងហើយវាលាលហួនអញ្ចឹងយើងចំណាំមើលវាអញ្ចឹងហើយជាគ្រឹះតាំងពីជើងតាំងពីអាមីសនៅទីផ្សារដល់អាមីសចិត្តអានទៅប៉ាន់ទីផ្សារហ្នឹងដោយសារយើងចំណាំវាពីមុនមកតែឃើញថាអញ្ចឹងដល់យើងជាចំណាំវាទុកអាហ្នឹងការរៀនសូត្រពីវាដែរបើថានឹងយើងឬមុនម្ដងយើងអត់ដឹងយើងចេះយកចាប់ឆែណាណាយើងរៀនសូត្រពីវាអាណាឲ្យផលចឹងព្រោះធុងមួយមួយយើងពងមកម្ដងយើងសរសេរលេខធុងទី1យើងដាក់ពងមកយ៉ាងដាក់1លេខ2លេខ3អញ្ចឹងត្រង់នេះពងតិចត្រង់នេះពងច្រើនដល់យើងកល់មកមេកល់មកបាដឹងអូអានេះតោះចេះតោះចោះអីអញ្ចឹងយើងអាចរកចំណុចខ្សោយឃើញណាអញ្ចឹងយើងអាចដឹងហងាយយើងដាក់មេ7ឈ្មោល1បើឈ្មោលហ្នឹងតាមពិតយើងដាក់អត់ឲ្យជាប់តំឆ្នាំឆ្នាំឯងយើងដូរវាម្ដងដូរទៅត្រង់នេះត្រង់នោះតែយើងមិនដាក់វាសមនៅមួយកន្លែងទៅវាមានថ្មីបរិយាកាសថ្មីហើយការចិញ្ចឹមមន់សំខាន់យើងមេមន់ក៏ដោយមន់សាច់ក៏ដោយយើងធ្វើមានអាឈើប្រគងមន់វា stress មានប្រគងវាលោតទុំឲ្យទំហែវាអញ្ចឹងល្អបើដេកតាប់វាអត់ទៅចូលចិត្តដេកធូរប៉ះនៅក្នុងអានៀបអញ្ចឹងមន់
ចូលចិត្តដេកតែប្រគងមកឡើងណែនណែនប្រគងក៏មានដែរវាសុខចិត្តដដើមគ្នាដេកអញ្ចឹងអាមុនបងគាត់អាចសាកល្បងមេ410ដោយការខ្ញុំអញ្ចឹងខ្ញុំសាកល្បងមេ410អញ្ចឹងមកណាគាត់រៀនពីអាហ្នឹងគាត់ថាមកហ្នឹងវាមានចំណុចល្អកន្លែងណាដូចថាយើងឲ្យដូចការយកទៅគឺឲ្យចំណៃយ៉ាងម៉េចបានពួងច្រើនព្រោះមន់ពួងដូចយើងផ្សំនេះវាមានពួងដោយសារយើងមានអាផ្សំគ្រប់ជាតិកាល់ស្យូមកាល់ស្យូមកាល់អីចឹងហើយបើយើងឲ្យចំណៃធម្មតាពួងក៏អត់សូវល្អឲ្យច្រើនដូចចំបក់វាតន់តន់ចឹងវាអត់សូវគេហៅពមលូតចឹងអញ្ចឹងគាត់អាចមករៀនជួនកាលគាត់អាចមករៀនធ្វើចំណៃមកកូនខ្ញុំដែរកូនខ្ញុំមានកន្លែងរៀនអញ្ចឹងណាមានមានតាគេរៀនបាន2នាក់ហើយនៅតែកែអានៅកោះស្លានេះឥឡូវគេជិះជោគជ័យយ៉ាងយើងទៀតទិញម៉ាស៊ីនព្រោះគេមានដើមទុនមកពីក្រៅហ្នឹងគេធ្វើឥឡូវយើងតមើលគេជោគជ័យយ៉ាងយើងអូបង្រៀនគាត់ណាមកធ្វើមិនខ្មិចក៏គាត់ណាមកយកទៅយើងអត់មានគិតលុយគាត់អីគាត់អត់ទៅរៀនចង់រៀនព្រោះយើងអាគម្រោងនេះបើថាតែយើងអាគិតតែផលប្រយោជន៍យើងអត់បានជួយដល់អ្នកភូមិឯងព្រោះយើងជួយអ្នកភូមិមួយថ្ងៃយើងឲ្យមេហ្នឹងឲ្យចំណៃដល់ពេលយើងទិញពួងយើងកាត់តិចតិចហ្នឹង4 5ឆ្នាំបានអស់ថ្លៃបានមេហ្នឹងទៅគាត់វិញអញ្ចឹងអ្នកមករៀនអញ្ចឹងដែរខ្ញុំឲ្យមករៀនមកថាមកជួយធ្វើការហ្នឹងធ្វើហូបមកកណ្ដីមួយថ្ងៃពីរថ្ងៃគាត់ចេះលាយហើយលាងឈ្នោកអីអញ្ចឹងមានត្រូវការអត់ត្រូវការលុយចង់ជួយខ្មែរយើងឲ្យចេះឲ្យមានមុខបងហ្នឹងព្រោះយើងមើលតើសម្លឹងតើអនាគតទៅមានអ្នកហូបទេអ្នកធ្វើតិចព្រោះហេតុអីចឹងព្រោះអ្នករៀនម្នាក់ម្នាក់គេនិយមថាទៅនុយស្អាតជួកាយឡៃចឹងណាហើយដល់កូនខ្ញុំទៅរៀនដែរមកនេះគេមិនអាប់ងល់ថាគេនិយាយឬដងគេថាទៅរៀនម៉ាណាម៉ាណៃមកធ្វើចែធ្វើចឹងដូចគេមិនអាប់ជុំវិញហ្នឹងប៉ុន្តែយើងមិនឮមាត់អាពាក្យគេមិនអាប់បើយើងដឹងគោលការណ៍យើងហើយបើយើងធ្វើតែ5ឆ្នាំយើងនិយាយថាដូងក៏ផ្លែដែរអញ្ចឹងមកដូងតែ100ដើមក៏វានេះណាវារស់ដែរណាអញ្ចឹងយើងមកយើងធ្វើស្អីស្អីផ្សេងទៀតអញ្ចឹងយើងចង់ឲ្យយុវជនយើងមានហើយនឹងបងប្អូនយើងមានគំនិតធ្វើខ្លួនឯងកុំឲ្យចានៅតែធ្វើក្រៅក្រៅដល់ពេលជប់ធ្វើក្រៅងាកមកហួរដីមកកន្លែងនោះបានតែផ្ទះល្វែងមួយជួនកាលអាផ្ទះមករ្វែងហ្នឹងអត់តែខ្ញុំនេះខ្ញុំអង់គ្លេសឥឡូវមួយឆ្នាំខ្ញុំមានផលចំណេញតិចខ្ញុំទិញហើយខ្ញុំទិញមកហិតតាឡូតុលបន្លែឡើយខ្ញុំជីងដូងគេអញ្ចឹងឲ្យយើងនៅបដាពង្រីកបដាតិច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 អញ្ចឹងទៅមកមក5ឆ្នាំយើងនិយាយថា5ឆ្នាំខ្ញុំមានអីខ្ញុំគិតថាចង់ឲ្យបងប្អូនយើងអ្នកភូមិជួការគាត់តែចង់ទៅធ្វើការនៅក្រៅមិនគាត់អត់ដឹងថាចិញ្ចឹមមាន់ហ្នឹងរកការងាររកលុយបានដូចតែធ្វើការនៅក្រៅដែរមកមកថាចាំមក100គាត់ប្រើការធ្វើការងារធម្មតាប៉ុន្តែចំណាយពេល1ម៉ោងលាងស្នូកឲ្យចំណៃអីហើយហើយអញ្ចឹងបោសធុងបោសអីស្អាតតា2-3ខែគាត់រកចំណូលបាន100 200ដុល្លារដូចធ្វើការនៅក្នុងចាក់ដែរនៅក្រុមដែលខ្ញុំផ្ដល់គុណមន់មេមន់ទៅចាំហ្នឹងគាត់ទទួលបានមួយខែខ្ទង់200ពួកមន់មួយអាចចំណេញយ៉ាងតិចក៏មួយដុល្លារមួយអញ្ចឹងមកកន់ចាំ100ហើយបាន100ដុល្លារតែអាហ្នឹងក៏អត់គិតអាចគិតអីគាត់បានអាចបានអីគាត់និយាយថា
កមុនគាត់ដាក់ជី 100% ឥឡូវដាក់ជីតាដាក់ទិញជីផ្សារតា 30% ហ្នឹងគាត់បន្ថយច្រើនណាស់ហើយគ្រូសាណាល្អអញ្ចឹងគេមកថែមឲ្យមន់ថែមទៀតបាន 1300 ថ្ងៃវា 1800 ដោយទីផ្សារយើងលក់ចឹងបើទិញក្នុងគ្រូសាយើងហ្នឹងយើងកាត់លុយឧមើថាឥឡូវឯងយើងមិនអត់មេមន់ឲ្យចំណៃអញ្ចឹងពួង 1300 យើងកាត់ប្រហែលឲ្យគាត់ 1300 យើងកាត់ទុកថ្លៃចំណៃឲ្យមកតែមេមន់ឲ្យយូយូមេមន់ហ្នឹងទៅជារបស់គាត់ហ่ะគេកាត់យូយូទៅអាហ្នឹងរំលោះបងរំលោះគាត់បងរំលោះ